ថាបើបកឲ្យបានក៏យើងមានឱកាសច្រើនយើងបានទៅរៀនធ្វើតាមក្តីស្រមៃកាលនោះខ្ញុំរៀបការនៅអាយុ17ឆ្នាំការរៀបការនៅអាយុ17ឆ្នាំហ្នឹងខ្ញុំគិតថាកាលនោះគិតថាស្រឡាញ់ហើយចង់រៀបការចង់រស់នៅមួយគ្នាការនោះគាត់អត់សូវគ្រប់គ្រងហើយការពេលខ្ញុំរៀបការក៏ពួកគាត់អត់គ្រប់គ្រងឲ្យខ្ញុំរៀបការដែរតែមកពីចិត្តខ្ញុំស្រឡាញ់ក៏គាត់អត់អាចហាមកូនបានបន្ទាប់ពីរៀបការហើយឧបសគ្គបញ្ហាមានច្រើនដូចជារស់នៅអត់ចុះសម្រុងគ្នាការធ្វើអីមួយខ្វះការពិចារណាច្រើនព្រោះដោយសារកាលនោះយើងសុទ្ធតែវ័យក្មេងហើយការរៀបការវាមានផលលំបាកច្រើនបន្ទាប់ពីនោះមកក៏ខ្ញុំមានកូនកាន់តែពិបាកព្រោះដោយសារយើងជាម្ដាយគេហើយយើងត្រូវទទួលបន្ទុកមានកូនដល់ពេលគ្រួសារយើងអត់សូវនៅសម្រុងគ្នាវាមានផលលំបាកច្រើនហើយពីមុនខ្ញុំក៏ធ្លាប់មានក្តីស្រមៃចង់ខ្លាចជាជាងសាឡនចង់រៀនតែរៀនអត់បានព្រោះដោយសារយើងមានគ្រួសារមានកូនត្រូវមានបន្ទុកបានការហើយនៅមួយគ្នាហើយមានចៅហើយក៏គាត់អត់ចង់ឲ្យបែកបាក់ដែរតែធ្វើម៉េចបើយើងរស់នៅអត់ចុះសម្រុងគ្នាទោះបីយើងនៅមួយគ្នាទៅក៏មានតែផលលំបាកតទៅមុខក៏ខ្ញុំសម្រេចចិត្តខាងគ្រួសារក៏គាត់យកព្រមតាមខ្ញុំហើយក៏ពួកខ្ញុំរស់នៅអត់ចុះសម្រុងគ្នាក៏បានបែកបាក់គ្នាក៏ខ្ញុំបានទៅចូលរៀនជំនាញសម្អាងកាយព្រោះកាលនោះហើយសប្តាហ៍ថ្ងៃខ្ញុំក៏ជាងសាឡនម្នាក់បើកមានជំនាញខ្លួនឯងបើកតូបខ្លួនឯងអាចរកចំណូលខ្លួនឯងបានដោយមិនបាច់ពឹងផ្អែកលើមនុស្សប្រុសដូចថាយើងឆ្លងពីលំបាកនិយាយរួមទៅយើងមកពីអាក្រក់មកល្អហើយក៏មានតែល្អហើយនឹងល្អទៅ